ចាស់មកចាស់ចាយបកយអីចាស់អាកយចង់ចាស់ចាស់ដាក់ម្ដាយស្គាល់អីក៏មកចាស់អាកយទៅមីនឹងក៏លឺហ្នឹងក៏ទៅយីអានេះចាស់តាអាកយចឹងបានអាយរលុយអត់បានទៅហើយហ្នឹងឯងទៅចាយបកយអមីក៏ថានិយាយមិនថាតលាន់ហ្នឹងថាខ្ញុំមកចាយបកយអចឹងហ្នឹងហើយចង់ហើយបានថាហ្នឹងហើយត្រឡប់ត្រឡប់មើលប្រមាណអញ្ចឹងអើយយ៉ាប់យ៉ាប់និយាយ